ដីចំណីព្រៃក្នុងក្រុងកំពតត្រូវបានគេសង់សំណង់រឹងមាំរំលោភយកជាបន្តបន្តគណៈអាជ្ញាធរក្រុងរវល់ក្នុងពេលបោះឆ្នោតបាទដីចំណីព្រៃត្រង់ចំណុចភូមិទ្វីកាត្បូងសង្កាត់អូនអណ្ដូងខ្មែរនៃភូមិសាស្ត្រក្រុងកំពតបច្ចុប្បន្នត្រូវបានគេលួចសាងសង់ជាសំណង់រឹងមាំជាបន្តបន្តដោយគ្មានខ្លាចញើច្បាប់ឡើយហើយការសាងសង់សំណង់ដីចំណីព្រៃនេះត្រូវបានគេដឹងថាកាលឡើងជាយូរមកហើយគឺចាប់តាំងពីមុនថ្ងៃបោះឆ្នោតរហូតមកដល់ពេលបោះឆ្នោតអាណត្តិទី6រួចរាល់ជាស្ថានភាពយោងតាមប្រភពសុំមិនបញ្ចេញឈ្មោះបានលួចទម្លាយប្រាប់ថាអ្នកដែលហ៊ានសាងសង់សំណង់រំលោភចូលចំណីព្រៃស្ថិតក្នុងទីតាំងខាងលើគឺជាអ្នកមានអំណាចមិនធម្មតាអ្នកមានអំណាចមិនធម្មតាពាក្យថាមិនធម្មតាមានឈ្មោះរត់គ្រប់ទឹកបាទតទៀតចឹងហើយការសាងសង់សំណង់នេះគេក៏ធ្លាប់ឃើញខាងអាជ្ញាធរនិងសមាជិកចុះទៅ55ជាច្រើនលើកច្រើនសាមកហើយប៉ុន្តែហាក់ដូចជាគ្មានប្រសិទ្ធភាពឡើយពោលគឺមិនខុសនឹងការចុះទៅវិញចោតនោះទេប្រភពដដែលបានលួចបង្ហើបទៀតថាការសាងសង់សំណង់ដល់រឿងមុំរំលោភចូលទៅដីចំណីព្រែកក្នុងភូមិសាស្ត្រក្រុងកំពតពិតជាកើតឡើងជាហោហែខណៈដីនៅតំបន់នោះកំពុងតែមានតម្លៃខ្ពស់គ្រប់ទីកន្លែងជាពិសេសនៅតំបន់ជាប់មាត់សមុទ្រនិងតំបន់មាត់ទឹកតាមដៃព្រែកតែម្ដងដោយសារតែដីមានហាងឆេងនៅទូទាំងក្រុងដូច្នេះហើយបានជាមានក្រុមអ្នកគុជេដីនៅក្នុងក្រុងកំពតដែលជាខេត្តមានសក្តានុពលទេសចរមួយនេះកំពុងត្រូវប៉ាន់ក្នុងការដើរគុជេដីសម្រាប់លក់ឲ្យឈ្មួញក្នុងតម្លៃ1ម៉ែត្រការ៉េពី50ទៅ100ដុល្លារហើយនោះជាមួយគ្នានេះដែរសម្រាប់អ្នកដែលមានទីតាំងស្នាក់នៅជាបណ្ដោះអាសន្ននៅតាមដងព្រែកកំពង់បាយព្រែកវត្តត្រៃកោះដែលតភ្ជាប់ពីព្រែកស្ពាន BCE ស្ថិតក្នុងក្រុងកំពតនេះពេលកន្លងមកដែលអាជ្ញាធរក្រុងនិងមន្ត្រីជំនាញក្រុងបានហាមឃាត់មិនឲ្យសង់សំណង់រឹងមាំនៅលើដីចំណីព្រែកខាងលើដែលជាហេតុនាំឲ្យបាត់បង់សោភ័ណភាពក្រុងពិសេសតាមមាត់ឆ្នេរព្រែកប៉ុន្តែឥឡូវនេះគេឃើញតំបន់ដែលអាជ្ញាធរក្រុងបានហាមឃាត់ខាងលើត្រូវបានអ្នកដែលកាន់កាប់បានអសន្នកន្លងមកនោះលក់ទៅឲ្យអ្នកផ្សេងជាច្រើនដំណោរួចអ្នកដែលហ៊ានទិញនៅលើដីចំណីព្រៃក្នុងទឹកដែលគ្មានប្លង់កម្មសិទ្ធិពីមន្ត្រីជំនាញផងនោះបានសង់លំនៅឋានដោយចាក់សសរបេតុងបុកគ្រឹះយ៉ាងរឹងមាំចុះទៅក្នុងទឹកព្រៃយ៉ាងអនាធិបតេយ្យដោយគ្មានកោតក្រែងញញើតនឹងច្បាប់ហាមឃាត់ណាបន្តិចសោះឡើយការសង់លំនៅឋានដោយគ្រឹះរឹងមាំរំលោភលើដីចំណីព្រៃជាច្រើនកន្លងទៅក្នុងក្រុងកំពតនៅស្រុកតុងឈូដែលមានព្រំប្រទល់ជាប់ក្រុងកំពតមានដូចជានៅចំណុចជាប់ស្ពានផែកំពង់កណ្ដាលស្ថិតក្នុងកំពង់កណ្ដាលឃុំជុំគ្រៀនជុំគ្រៀលស្រុកតុងឈូជាដើមហើយព្រែកវត្តត្រៃកោះចំណុចខាងកើតអូទូកតលីតលីស្ថិតក្នុងភូមិអណ្ដូងខ្មែរសង្កាត់អណ្ដូងខ្មែរក្រុងកំពតក៏ត្រូវបានគេសាងសង់សំណង់ជាច្រើនកន្លែងនៅចំណុចនេះដោយសំណង់ខ្លះកំពុងចាក់ដីជាប់ទៅក្នុងទឹកព្រែកហើយរៀបខឿនថ្មយកដីចំណីព្រែកសំណង់ខ្លះកំពុងបុកគ្រឹះបាទចាក់សសរបេតុងចុះទៅក្នុងទឹកព្រែកយ៉ាងជ្រៅទៀតផងតែទិននឹងការសាងសង់សំណង់អនាធិបតេយ្យរំលោភយកចុះក្នុងទឹកព្រែកជាច្រើនកន្លែងរបស់ជនឆក់ឱកាសមួយចំនួនដូចខាងលើលោកលៀងរឿនសុធីអភិបាលនៃគណៈអភិបាលក្រុងកំពតបានប្រាប់តាមទូរស័ព្ទថាឡងមកលោកបានចាត់មន្ត្រីឲ្យទៅទប់ស្កាត់មិនឲ្យមានការសាងសង់សំណង់ណាមួយរំលោភចូលក្នុងដីចំណីព្រៃនោះទេប៉ុន្តែនៅពេលកម្លាំងអាជ្ញាធរចុះទៅហាមឃាត់បុគ្គលទាំងនោះបានផ្អាកការសាងសង់មួយរយៈលោកក្រុមសមត្ថកិច្ចចាត់ចែងអស់ពួកគាត់ចាប់ផ្ដើមលួចសាងសង់បន្តដោយគ្មានខ្លាចញញើតនឹងអាជ្ញាធរសមត្ថកិច្ចនោះឡើយហើយនៅពេលដែលអាជ្ញាធរនិងសមត្ថកិច្ចជាប់រវល់ខ្លាំងក្នុងការបោះឆ្នោតផងនោះទើបជនព្រៃឱកាសលួចសង់រំលោភយកតាមតែអំពើចិត្តហើយអ្នកដែលហ៊ានសាងសង់សំណង់និងរឹងមាំរំលោភយកដីចំណីព្រៃរបស់រដ្ឋនោះសុទ្ធតែអ្នកមានអំណាចក្រាក់ក្រាក់បើត្រឹមលោកជាអាជ្ញាធរថ្នាក់ក្រុងប្រហែលជាមិនអាចទប់ស្កាត់បានឡើយលោកអភិបាលក្រុងបានបញ្ជាក់ទៀតថាកន្លងមកលោកធ្លាប់ចុះទៅហាមឃាត់2ដងរួចមកហើយតែហាក់ដូចជាគ្មានបានផលសោះតែបើចូលដល់ដំណាក់កាលនិយាយគ្នាមិនស្ដាប់បែបនេះនៅថ្ងៃទី2ខែសីហាលោកនឹងដឹកនាំកម្លាំងចុះទៅប
bạn chụp chỉ lương thì bay chẳng mới thả ta nè ná hiện làm lộp dục đây dùng đây bởi đồng tiền ta kê miền làm này bà ná tự hiện làm lộp dục bởi này rồi chìa bó rốt có đôi chìa mà hà chôn không có một bốt nữa thay tìm bì mà sao mạnh ní và bạn khơi nhầm nạt ca bó lộ ạ bà trong phứ bàn mẹn chẳng phố xâm năng là tập tay nè tạm chân nê bây thẳng lưu nó không bóng bón thì cho đó sẽ đọc giá bởi này vô kỳ đăng thà nè đại sao xong xâm năng là nút xuất tay nè miền làm này mình thòm đá lại.